ដំណោះស្រាយនៅពេលរថយន្តឡើងកម្ដៅដល់អក្សរ H នៅពេលត្រូនិចកម្ដៅឡើងដល់អក្សរ H នៅលើកុងទ័រវាគឺជាសញ្ញាប្រកាសអាសន្នតែម៉ាស៊ីនរថយន្តកំពុងឡើងកម្ដៅខ្លាំងជាក់ស្ដែងវាបណ្ដាលមកពីប្រព័ន្ធបញ្ចុះកម្ដៅដំណើរការមិនបានត្រឹមត្រូវហើយប្រសិនបើមិនប្រញាប់ត្រួតពិនិត្យអ្នកបើកបរនឹងត្រូវប្រឈមមុខការខូចខាតម៉ាស៊ីនរថយន្តយ៉ាងធ្ងន់ធ្ងរបំផុតដូចនេះនៅពេលសម្គាល់ឃើញត្រូនិចកម្ដៅកើនឡើងខុសធម្មតាអ្នកបើកបរគ្រប់រូបគួរប្រញាប់ត្រួតពិនិត្យនិងអនុវត្តតាមចំណុចខាងក្រោមរហូតដល់ប្រព័ន្ធបញ្ចុះកម្ដៅបានជួសជុលរួចរាល់វិធីសាស្ត្រទី1ឈប់រថយន្ត1នៅពេលសម្គាល់ឃើញត្រូនិចកម្ដៅនៅលើកុងទ័ររថយន្តដោយចំអក្សរ H មានន័យថាក្ដៅខ្លាំងឬមានផ្សែងហុយចេញពីគម្របម៉ាស៊ីនត្រូវឈប់រថយន្តជាបន្ទាន់និងពន្លត់ម៉ាស៊ីនដើម្បីឲ្យវាត្រជាក់វិញ2បើកគម្របម៉ាស៊ីនរថយន្តដើម្បីឲ្យកម្ដៅភាយចេញឆាប់រហ័ស3ភ្លាមៗកុំទាន់បើកគម្របរេអាក់ទ័រឲ្យសោះនៅពេលម៉ាស៊ីនកំពុងក្ដៅខ្លាំងពីព្រោះសម្ពាធនៃទឹករួមទាំងចំហាយផ្សែងក្ដៅអាចធ្វើឲ្យអ្នករលាកបាន4នៅពេលម៉ាស៊ីនរថយន្តចាប់ផ្ដើមត្រជាក់ត្រូវឆែកមើលធុងទឹកបញ្ចុះកម្ដៅប្រសិនបើឃើញស្រកខុសកម្រិតត្រូវចាក់បន្ថែមឲ្យត្រូវតាមរង្វាស់ខ្នាតកំណត់5ប្រសិនបើឃើញថាធុងទឹកបញ្ចុះកម្ដៅគ្មានបញ្ហានោះទេអាចប្រហែលមកពីលេចធ្លាយនៅចំណុចណាមួយនៃប្រព័ន្ធម៉ាស៊ីនត្រជាក់ដូចនេះគួរតែប្រញាប់យកទៅយានដ្ឋានជួសជុលដែលនៅជិតលោកអ្នកបំផុត6នៅពេលត្រួតពិនិត្យរួចរាល់ប្រសិនបើបើកបរទៅមុខមួយសន្ទុះស្រាប់តែមានបញ្ហាឡើងកម្ដៅមកវិញត្រូវបញ្ឈប់រថយន្តជាបន្ទាន់និងទូរស័ព្ទរកជំនួយទៅប្រសើរវិធីសាស្ត្រទី2នៅតែបើកបរទៅមុខបន្ត1ក្នុងករណីនៅតែចង់ធ្វើដំណើរបន្តដោយអាក់ខានមិនបានគួរបើកបរដោយបិទម៉ាស៊ីនត្រជាក់2ពេលបន្តបើកបរទៅមុខគួរឧស្សាហ៍ក្រឡេកមើលត្រូនិចកម្ដៅជានិច្ចជាក់ស្ដែងពេលឡើងកម្ដៅភ្លាមត្រូវឈប់រថយន្តផ្លែតនិងរងចាំដល់ត្រជាក់វិញទៅបើកបរសាជាថ្មីម្ដងទៀតចងចាំថាការបើកបររថយន្តទាំងកម្ដៅក្ដៅអាចបណ្ដាលឲ្យខូចយ៉ាងធ្ងន់ធ្ងរដល់ម៉ាស៊ីនតែម្ដងជូនដោយ Sonic ផលិតផលថែទាំនិងការពាររថយន្តនាំចូលពីប្រទេសអាល្លឺម៉ង់